សេដ្ឋកិច្ចពិភពលោកក្នុងឆ្នាំ2023នឹងត្រូវទទួលបន្ទុកលំបាកដោយសារវិបត្តិសង្គ្រាមនៅអ៊ុយក្រែនអង្គការសហប្រតិបត្តិការនិងអភិវឌ្ឍសេដ្ឋកិច្ចហៅកាត់ថា OECD បានព្យាករណ៍ថានៅឆ្នាំ2023ខាងមុខនេះសេដ្ឋកិច្ចពិភពលោកយើងនឹងទទួលបន្ទុកលំបាកបន្ថែមទៀតដោយសារតែវិបត្តិសង្គ្រាមនៅអ៊ុយក្រែនយោងតាមរបាយការណ៍ចេញថ្ងៃច័ន្ទទី26កញ្ញា OECD បានទាញទម្លាក់ការព្យាករណ៍កំណើនសេដ្ឋកិច្ចពិភពលោកពី 2.8% មកនៅត្រឹម 2.2% នៅក្នុងឆ្នាំ2023យោងតាមការព្យាករណ៍ឆ្នាំ2022សេដ្ឋកិច្ចពិភពលោកយើងនឹងមានកំណើនជាមធ្យមចំនួន 3% ក៏ប៉ុន្តែគឺនៅឆ្នាំ2023ដែលកំណើននឹងកាន់តែចុះថយថែមទៀតអឺរ៉ុបតំបន់ចាយប្រាក់អឺរ៉ូគឺជាតំបន់ដែលនឹងរងគ្រោះខ្លាំងជាងគេដោយសារតែវិបត្តិសេដ្ឋកិច្ចក្នុងឆ្នាំ2023ជាមួយនឹងកំណើនសឹងតែគ្មានសោះប្រមាណតែ 0.3% តែប៉ុណ្ណោះឆ្នាំ2023អាល្លឺម៉ង់អាចប្រហែលជាប្រទេសដែលមានសេដ្ឋកិច្ចដើរថយក្រោយច្រើនជាមួយនឹងចំនួនដុលថយចុះប្រមាណជា 0.7% ខណៈដែលបារាំងអាចមានកំណើនចំនួន 0.6% លោក Alvaro Santos Pereira សេដ្ឋកិច្ចវិទូប្រចាំអង្គការ OECD បានលើកឡើងថាពិភពលោកយើងនឹងត្រូវតែទទួលបន្ទុកលំបាកដោយសារតែវិបត្តិសង្គ្រាមនៅអ៊ុយក្រែនគ្មានប្រទេសណាមួយអាចគេចផុតពីការលំបាកនេះបានទេទោះតិចទោះច្រើនរុស្ស៊ីនឹងក្លាយជាប្រទេសដែលមានការចុះថយសេដ្ឋកិច្ចខ្លាំងជាងគេក្នុងចំណោមប្រទេស G20 ពលគឺចំនួនដុលក្នុងស្រុករុស្ស៊ីនឹងធ្លាក់ចុះចំនួន 5.5% ក្នុងឆ្នាំ2022ហើយ 4.5% ក្នុងឆ្នាំ2023ដោយឡែក OECD បានព្យាករណ៍ថាសេដ្ឋកិច្ចអាមេរិកនឹងមានកំណើនចំនួន 0.5% រីឯចិនវិញមានចំនួន 4.7% បើតាមការវិភាគរបស់អ្នកជំនាញ OECD សង្គ្រាមនៅអ៊ុយក្រែននឹងធ្វើឲ្យពិភពលោកខាតបង់ប្រាក់ចំណូលចំនួន280,000,000,000ដុល្លារក្នុងឆ្នាំ2023អត្រាអតិផរណាកើនឡើងតម្លៃថាមពលកើនខ្ពស់មានដូចជាប្រេងឧស្ម័នចរន្តអគ្គិសនីជាដើមព្រមទាំងតម្លៃដឹកជញ្ជូនផងដែរប្រការនេះនឹងរុញបន្ថែមធ្វើឲ្យតម្លៃទំនិញទូទៅកាន់តែឡើងថ្លៃភាពមិនប្រកបប្រជាតក្កិននឹងស្តុកបំរុងប្រភពថាមពលកំពុងតែធ្វើឲ្យប្រទេសមួយចំនួនភ័យបារម្ភជាពិសេសនៅអឺរ៉ុបកង្វះថាមពលប្រើប្រាស់សម្រាប់រដូវរងាខាងមុខនេះគឺជាចំណោទធំដែលកំពុងតែធ្វើឲ្យវិស័យសេដ្ឋកិច្ចសង្វាក់ផលិតកម្មត្រូវប្រឈមនឹងការរាំងស្ទះហើយទីផ្សារហិរញ្ញវត្ថុជ្រួចច្របល់គួរបញ្ជាក់ដែរថាដោយសារតែវិបត្តិបង្កឡើងដោយសង្គ្រាមនៅអ៊ុយក្រែនធនាគារអភិវឌ្ឍអាស៊ីក៏បានទាញទម្លាក់ការព្យាករណ៍របស់ខ្លួនដែរតាមការព្យាករណ៍របស់ធនាគារអភិវឌ្ឍអាស៊ីឆ្នាំ2022ចិនអាចមានកំណើនសេដ្ឋកិច្ចត្រឹម 3.2% ហើយបញ្ហានេះអាចនឹងទាញទម្លាក់សេដ្ឋកិច្ចពិភពលោកនៅក្នុងឆ្នាំ2023